សិស្សនៃវិទ្យាល័យក្រុងខ្ញុំកណែឈ្មោះអ៊ុនសុភ័ក្រមានចម្ងល់មួយថាហេតុអីបានជាព្រះធម៌ព្រះបរមគ្រូនៃយើងបានបរមងារជាអ្នកត្រាស់ដឹងមួយព្រះអង្គឯងនៅក្នុងលោកមកពីក្រៅពីព្រះអង្គមានអ្នកត្រាស់ដឹងនោះណាបើគេត្រាស់ដឹងអាហ្នឹងដែរមិនក៏ទៅជាម្ងឯងកើតមែនទេយល់ពីព្រោះមុននឹងសាសនាសត្វគោរពបូជាព្រះនៅលើមេឃឲ្យជួយទាំងអស់ដល់តែព្រះអង្គត្រាស់ដឹងថាសេចក្តីទុកនឹងវាមានអណាឲ្យវាកើតពីតណ្ហាវាកើតពីអំពើអាក្រក់របស់ខ្លួនឯងនេះអ្នកដែលថាអញ្ចឹងមានតែព្រះអង្គនឹងព្រោះគ្រូផ្សេងៗអត់ថាអញ្ចឹងប៉ុណ្ណឹងបើគេចេះដែរព្រះអង្គមិនបានឈ្មោះនឹងទេថ្ងៃមុនគេទៅសួរសួរនឹងដែរហើយមួយទៀតនេះមនុស្សទាំងឡាយតែងតាំងពីតូចរហូតដល់ស្ដេចពេលមានពិធីជួបជុំផ្សេងៗនាំគ្នាគោរពទង់ជាតិហេតុអ្វីបានជាព្រះសង្ឃមិនគោរពតើហេតុអ្វីចង់រោរឿងថ្មាពាក្យថាជាតិនេះគឺវាទាំងអស់គ្នារួមទាំងស្ដេចរួមទាំងមន្ត្រីរួមទាំងក្រហមទាំងអស់អ្វីដែលពលឹងជាតិទាំងអស់វាច្រើនមុខពាក្យថាជាតិហ្នឹងប៉ុន្តែដោយសារព្រះសង្ឃមានវិន័យមួយគឺព្រះសង្ឃមិនអាចគោរពក្រហមបានទេយល់ទេវិន័យរបស់ព្រះសង្ឃមិនអាចគោរពក្រហមបានទេសូម្បីតែជាស្ដេចហើយយើងមើលក្នុងចម្រៀងសូមពួកទេវតារក្សាមហាក្សត្រយើងឲ្យបានរុងរឿងគឺយើងគោរពព្រះរាជារបស់យើងព្រះរាជារបស់យើងជាក្រហមយល់អត់ហ្នឹងឯងមិនមិនស្រឡាញ់ទេប៉ុន្តែព្រះរាជាជាស្ដេចជាក្រហមហ្នឹងឯងបានជាលោកមិនគោរពមិនថ្វាយបង្គំហ្នឹងប៉ុណ្្នឹងទេតែប៉ុណ្្នឹងទេមិនស្រឡាញ់មិនមិនអីទេគឺដោយសារហេតុហ្នឹងឯងនាងខ្ញុំឈ្មោះណេតជានិស្សិតអីដុនបូស្កូឯងនាងខ្ញុំសូមសួរថាតើត្រូវសំរួមចិត្តបែបណាកុំឲ្យធ្លាក់ក្នុងប្រភេទមនុស្សនរៈមនុស្សប្រែតហើយពាក្យមួយឃ្លាថាចាញ់ជាព្រះឈ្នះជាមារឯបោះចាញ់ជាព្រះឈ្នះជាមារមុនព្រះមិនដែលចាញ់ទេឈ្នះរហូតប៉ុន្តែវិធីឈ្នះរបស់ព្រះអង្គមិនមែនឈ្នះដោយសេចក្តីអាក្រក់មើលក្នុងមង្គល8ព្រះអង្គឈ្នះមេរាធិរាជដោយទៀនឈ្នះអាលបកយៈដោយបដិហាឈ្នះដំរីណាឡាគិរីដោយមេតតាឈ្នះសច្ចកនិក្រុនដោយបញ្ញាឈ្នះនាងចិញ្ចាដោយពាក្យសច្ចៈឈ្នះនន្តោបណ្ណនៈរាជដោយឧបទេសឈ្នះពាក្យការព្រំដោយការផ្សំសម្ដែងធម៌ដោយការឲ្យសត្វដូច្នេះពុទ្ធអរិយចាញ់ទេណៃចាញ់ទេប៉ុន្តែក្រាន់ថាពាក្យខ្មែរយើងនិយាយក៏មិនខុសដែរសុខចិត្តចាញ់អ្នកដតីកុំឲ្យចាញ់ខ្លួនឯងមនុស្សអាចឈ្នះអ្នកដតីបានគឺដោយសារឈ្នះខ្លួនឯងមួយទៀតគេហៅថាខន្តីតល់ច្រកមនុស្សអត់ខ្មត់ខន្តីគេចេះធ្វើអាក្រក់លើយើងយើងអត់ទ្រាំបន្តបន្តយល់អត្តន័យខន្តីខុសខន្តីប្រែថាសេចក្តីអត់ធន់អង្គធោះគឺអតោសៈមានតួនាទីសំខាន់សម្រាប់ចិត្តអាក្រក់ខ្លួនឯងឧទាហរណ៍ថាទឹកមួយពាងមានកកនៅក្នុងនឹងកាលណាគេលូកដៃគោវានឹងទៅជាទឹកល្អក
កាលណាទឹកនឹងល្អក់យើងមើលបាត់ដីអត់ឃើញទេមានន័យថាកាលណាយើងជួបបញ្ហាអ្វីមួយយើងអត់បានអប់រំចិត្តឲ្យបានល្អយើងទៅទាំងសេចក្តីច្រឡោតមានន័យថាទៅទាំងងងឹតខកវាមានវានឹងមានកំហុសប៉ុន្តែសេចក្តីអត់ធន់មិនមែនបានន័យថាមិនឲ្យដោះស្រាយរឿងទេណាអញ្ចឹងពពុទ្ធអ្នកកំពូលអត់ធន់ព្រះអង្គអត់ដោះស្រាយអស់ហើយមនុស្សទល់តែមនុស្សអស្ចារ្យណាទើបជាមនុស្សរក្សាខន្តីធម៌បានខន្តីធម៌មិនមែនទៅអត់ទ្រាំជាមួយពាក្យគេទេគឺរក្សាចិត្តខ្លួនឯងកុំឲ្យច្រឡោតហើយកាលណាមិនច្រឡោតដូចជាទឹកនៅក្នុងពាងគេកោអត់ល្អអញ្ចឹងវានៅតែមើលថ្លាដល់បាតដីមានន័យថាបើចិត្តយើងមិនច្រឡោតយើងនឹងមើលឃ្លុបបញ្ហាយល់ទេមិនមិនឲ្យដោះស្រាយទេដោយពិខមានរឿងព្រះអង្គប្រជុំឲ្យដោះស្រាយប៉ុន្តែព្រះអង្គមិនយកសេចក្តីច្រឡោតយកទៅដោះស្រាយយកបញ្ញាទៅដោះស្រាយអញ្ចឹងពាក្យថាខន្ធ័យមិនមែនបានន័យថាគេធ្វើអីតាមចិត្តមែនទេកុំយល់អញ្ចឹងមែនទេមែនទេមែនទេយល់អត់អ្នកណាថាមនុស្សខន្ធ័យអន់ថយមិនយល់មនុស្សខន្ធ័យគឺជាមនុស្សមានអំណាចមនុស្សកាចគេហៅមនុស្សខ្លាំងតែមនុស្សមានខន្ធ័យគេហៅថាមនុស្សមានអំណាចឧទាហរណ៍មិនអាត្មាលើកឧទាហរណ៍ដូចជាឪពុករបស់អាត្មាចុះគាត់អត់ធន់ចិត្តក្រោធរបស់គាត់បានពេលអាត្មាធ្វើខុសម្ដងនោះអាត្មាចាំមិនភ្លេចទេអាត្មាដាក់មួងកាលនោះហ្នឹងហើយដល់ទៅយកមួងមកវិញបើយកមួងទុកទៅឲ្យឡែកឡើងបេះស្វាយស៊ីជ្រូកវាឃើញត្រីវាស៊ីត្រីហ្នឹងវាលមូសមួងខូចអស់ទៅអាត្មាចុះមកវិញខ្លាចគាត់រអរឿងក៏យកទៅលាក់លើដើមស្វាយក៏អោថាបាត់ហើយក៏ហក់ហ្នឹងហើយកាលណាគាត់មកអាត្មាទៅបាត់ហើយមងយើងទៅរកអត់ឃើញតែគាត់ធ្វើមិនដឹងបាត់មែនទេបាត់មែនហេរស់សពនៅគាត់ថាសពអស់មើលអត់អាត្មាឆ្លើយថាអត់ឃើញគាត់ថាអើបាត់ក៏បាត់ស្មានថាគាត់អត់រស់រឿងទេមនុស្សចឹងគឺជាមនុស្សមានអំណាចបើសិនមកដល់ភ្លាមជេរផាំងផាំងកូនខ្លាចតែមកផ្លេតទេចំណាំមើលចុះឪពុកម្ដាយណាខុសដៃយកដៃខុសជើងយកជើងជេរមកផ្លេតកូននឹងចាំបានថាគាត់ខឹងតែប៉ុណ្ណឹងក៏បាត់ខឹងគាត់លែងអីហើយតែឪពុកស្មានអត់ទេណាចិត្តមួយអាទិត្យបានគាត់យកមកកាត់ក្តីសាឡើងវិញគាត់ដើរប្រមូលផោះតាំងសិនព្រោះរឿងហ្នឹងប្អូនអាត្មាក៏ដឹងដែរនៅផ្ទះពីរនាក់ណោះអាត្មាគម្រាមប្អូនមកអត់ឲ្យប្រាប់អូនទៅប្រាប់ម្បានណាណាអីគាត់ចេះតែយកប្អូនផ្លាស់ដើរអញ្ចឹងគាត់សួរអីគាត់សួរថាអូនណាចាកូនល្អដូចនេះហៅថាកូនល្អគាត់លួងអញ្ចឹងណាណាកូនល្អកូនចេះស្ដាប់ឪពុកម្ដាយចុះកូនណាកុហកម៉ែឪគេហៅកូនល្អអត់អត់ទេចុះកូនមានកុហកពុកអត់វានៅស្ងៀមគាត់ឈរហើយដល់ហើយគាត់ឈប់សួរគាត់ដឹងថាអូបែរមានបញ្ហាគាត់ទិញនេះឲ្យទិញក្របស្គរឲ្យទិញឲ្យយ៉ាងណាបើកូនណាត្រង់ជាមួយពុកកូននឹងអាយុវែងកូននឹងល្អហ្នឹងអញ្ចឹងកូនណាតកុហកម៉ែឪអូគ្រោះថ្នាក់បានទេបើកូនចេះគោរពឪពុកម្ដាយណាអ្នកសំបីតពុកងាប់ទៅក៏ប្រលឹងពុកតាមថែដែរគាត់ថាអញ្ចឹងណាដល់អញ្ចឹងទៅវាកាត់ស្អីសួរទៀតកូនមានកុហកពុកអត់បានថ្ងៃហ្នឹងបើវាថាមានរឿងអីរឿងមងគាត់ដឹងភ្លាមមិនតន់រស់រឿងអាត្មាទៀតមានន័យថាគាត់អត់អាសេចក្តីស្រោតហ្នឹងបានយល់ទេនេះរបៀបអត់ធន់ហ្នឹងមកចង់បញ្យល់ពិធីអត់ធ្មត់នៅពេលគាត់រស់រឿងអាត្មាណា
គាត់គិតទៀតគាត់ថាគាត់បដៅកូនមិនមែនបដៅសម្រាប់កូនទេគាត់ឲ្យកូនហូបបាយឲ្យហើយងូតទឹកឲ្យស្អាតមិនបានគាត់ធ្វើអញ្ចឹងពីព្រោះគាត់ថាបើរោរឿងកូនមុនពេលវាហូបបាយខ្លាចវាខឹងវាអត់ហូបបាយឈឺគាត់ពិបាកដឹកទៅពេទ្យទៀតឃើញអត់គាត់គិតថាគាត់បដៅកូនមិនមែនសម្រាប់កូនទេអញ្ចឹងពេលហូបបាយហើយអញ្ចឹងគាត់ហៅអឺជាអើយមកយើងនិយាយគ្នាបន្តិចយើងហ្នឹងហើយគ្រាន់តែហៅប៉ុណ្្នឹងដឹងថាមានការពិភាក្សាហើយអីវិន័យគាត់ណាសឹងតែល្អជាងលោកសង្ឃវិន័យក្នុងក្រុមគ្រួសារអាត្មាមកដល់ដឹងថាមានរឿងហើយត្រូវមកដល់បត់ជើងថ្វាយង្គមគាត់3ដងលើកដៃសំពះគាត់និយាយអញ្ចឹងអញ្ចឹងចេះតាមវិទូអញ្ចឹងមិនដឹងថាគាត់ប្រាប់អាត្មាពីកាលនេះចេះតែអញ្ចឹងមិនខឹងកូនរត់វៃអត់ទេអត់មកដល់គាត់សួរម្ដងមួយសួរមួយមួយអត់បង្ហាញការខឹងក្រោតទេគណៈអាត្មាចង់បញ្យល់ពាក្យខន្តីនឹងមានន័យថាម៉េចការអត់ធន់នឹងអត់ធន់នឹងសេចក្តីក្រោតប៉ុន្តែមិនបោះបង់អ្វីដែលចង់និយាយទេនៅតែដោះស្រាយចឹងតែយកបញ្ញាយកមកដោះស្រាយចេះតើគាត់សួរថាគិតឲ្យស្រួលចាំនិយាយគាត់សួរថាមុំនឹងពិតជាបាត់ឬក៏វាមានហេតុផ្សេងគាត់សួរចឹងសួរមួយចឹងអាត្មាថាបាត់មែនណាងឿនទៅបាត់មែនទៀតណាគាត់ដឹងមកហើយណាហ្នឹងហើយបាត់មែនសួរពីរដងគាត់កាត់ខ្នាច់មួយថាមកពាត់សួរមួយទៀតសួរលើក3ដងមងនឹងពិតជាបាត់ឬក៏មានហេតុផ្សេងបាត់មែនណានៅតែមែនទេណាគាត់ដាក់ថា3ពាត់ក៏រាប់ទុកចឹងណាដល់ពេលចឹងគាត់ហៅប្អូនអាត្មាមកប្អូនម៉ណែដល់ម៉ណែអាត្មាមុខមើលមុខវាទៅវាដាក់មុខចុះយើអាត្មាទៅអូបែកកាបាត់ហើយហ្នឹងហើយអញ្ចឹងបានគាត់សួរឲ្យប្អូននិយាយប៉ិនគាត់គម្រាមអាត្មាម្ដងគាត់ថាគាត់ឲ្យគាត់សួរម្ដងទៀតមងនឹងពិតជាបាត់មែនឬក៏មិនមានហេតុផ្សេងកបាត់មែនឆ្លើយត្រង់ចូលដឹងស័ក្តិសិទ្ធិមកឲ្យនោះបានគាត់ឲ្យអាត្មាទៅរួមពាត់ណាដែលខ្លួនឯងស្រឡាញ់ធំពេកគាត់អត់យកអ្វីដែលគាត់ពេញចិត្តបទួសទ្រូហើយនឹងកបាបដងហើយនឹងធៀងកទួតឲ្យដោះអាវទៀតស្រួលណាស់អាហ្នឹងសាកមើលទៅមែនទេដោយគាត់គិតចែកទៀតគាត់ថាគាត់វ័យកូនគឺវ័យបដៅកូនមិនមែនវ័យសម្លាប់ទេបើវ័យដោយដៃខ្លាចជ្រុលដៃវ័យបំពាត់ធំខ្លាចវិគ្រោះថ្នាក់ឯដឹកទៅពេទ្យដដែលគឺវ័យឲ្យទៅឈឺស្បែកក្រៅទេឲ្យរៀងតាប៉ុណ្ណឹងប៉ិនគាត់ប្រាប់ថាឪវ័យនេះណាមិនមែនវ័យព្រោះមួងបាត់ទេគឺវ័យព្រោះកុហករបស់បាត់ឲ្យវាបាត់ចុះកូនឪពុកត្រូវការតែម្យ៉ាងពុកឲ្យកូនស្មោះត្រង់តែប៉ុណ្ណឹងឯងរបស់បាត់អាចរត់ទៀតបានប៉ុន្តែបើកូនខូចជាមួយឪពុកកុហកឪពេលនេះកូនអត់អីទេណាប៉ុន្តែបើកូនថ្ងៃក្រោយទៅកុហកបោកប្រាស់គេកូនជាប់គុកអញ្ចឹង3ម្ពាត់នេះចាំថាកុំកុហកកុំបោកប្រាស់ឃើញទេនេះឯងជារបៀបខន្តីមានអំណាចតាំងពីនោះមកអាត្មាមិនហ៊ានកុហកទេចាំរហូតយល់អត់ចុះបើខុសម៉ាំងម៉ាំងផ្ទះពី3ដៃទៅខុបខឹងដែរព្រោះវាអត់បានផ្ដល់ការអប់រំយល់ទេជាមួយនឹងការបដៅកូនត្រូវផ្ដល់ការអប់រំនៅក្នុងនឹងផងយល់អត់ម៉ែអូ
កុំឲ្យខឹងម៉ែម៉ែជេរតែខ្លួនឯងទៀតហ្នឹងអ្នកខ្លះជេរម្ដាយកូនប៉ះខ្លួនឯងជាឆោតចឹងឯងញោមប្រុសស្មាអត់ដែរជេរទេពេលមានរឿងយ៉ាងណាក៏ដោយភ្ញៀវមកនៅតែអូនអូនចឹងអត់ដែលភ្ញៀវណាសុំបីតែនៅជន់បាត់ដាច់ស្រយ៉ាលមែនអ្នកស្រុកអ្នកភូមិមិនដែលដឹងថាឪពុកម៉ែចេះចែកកូនឬក៏បដៅកូនដោយវិធីណាទេតែកូនតលិចតលិចតកើតកើតាំងពីតូចដល់ធំថ្មមិនដែលហ៊ានបកែកញោមប្រុសសុំបីតែមួយម៉ាត់ទេឲ្យទៅគឺទៅហើយយ៉ាងច្រើនធ្វើមុខជូរបន្តិចទេទៅហើយខ្លាចខ្មោចក៏ទៅដែរយល់ទេនេះមានអំណាចដោយសារអីគាត់គ្រប់សង្កត់ចិត្តខ្លួនគាត់បានមានន័យថារឿងហ្នឹងគាត់មិនរស់រឿងថ្ងៃហ្នឹងមិនមែនបានន័យថាគាត់ឈប់រស់រឿងទេនេះគឺជាមនុស្សមានអំណត់អាចទប់ស្កាត់ចិត្តខឹងខ្លួនឯងបានអញ្ចឹងខន្តីគឺត្រង់ដែលអត់សង្កត់ហ្នឹងកន្លែងហ្នឹងប៉ុណ្ណឹងហើយរੋវិធីសាស្ត្រក្នុងការដោះស្រាយយល់ហ្នឹងហើយមិនចាញ់ទេមិនចាញ់